អនុញ្ញាតគោរពជំរាបសួរប្រិមត្តទាំងអស់គ្នាចាសសូមស្វាគមន៍មកកាន់ ចាកកាលពីថ្ងៃទី26/6ខែកុម្ភៈឆ្នាំ2023កន្លងទៅក្រសួងកសិកម្មនិងអភិវឌ្ឍន៍ជនបទរបស់ប្រទេសវៀតណាមតម្រូវឲ្យគ្រប់ខេត្តក្រុងទាំងអស់នៅក្នុងប្រទេសវៀតណាមទប់ស្កាត់ការរត់ពន្ធសត្វបក្សីចូលនៅក្នុងប្រទេសដើម្បីទប់ស្កាត់ការរីករាលដាលនៃមេរោគផ្ដាសាយបក្សី អន្តរជាតិនឹងនេះដែរក្រសួងក៏បានស្នើឲ្យគ្រប់រាជធានីខេត្តទាំងអស់បង្កើនការត្រួតពិនិត្យជាពិសេសនៅតាមតំបន់ព្រំដែននិងកំពង់ផែសមុទ្រក៏ដូចជាផ្លូវទឹកដើម្បីស្វែងរកដំណោះស្រាយឲ្យបានទាន់ពេលវេលានៃការជួញដូរការកាប់សម្លាប់និងការដឹកជញ្ជូនសត្វបក្សីខុសច្បាប់ទៅកាន់ប្រទេសវៀតណាមដែលបានសង្កត់ធ្ងន់ជាពិសេសចំពោះបណ្ដាខេត្តជាប់ព្រំដែនភាគខាងត្បូង លើពីនេះទៅទៀតប្រសិនបើឃើញមានការដឹកជញ្ជូនសត្វនិងផលិតផលសត្វគ្រប់ប្រភេទដែលខុសច្បាប់ត្រូវតែបំផ្លាញចោលជាបន្ទាន់ដោយរដ្ឋាភិបាលបានចាត់តាំងឲ្យមានការដឹកនាំប៉ូលីសនិងកងកម្លាំងការពារព្រំដែនបើកការស៊ើបអង្កេតទៅលើការដឹកជញ្ជូននិងជួញដូរសត្វបក្សីឆ្លងព្រំដែនចំណែកឯភ្នាក់ងារឃ្លាំមើលទីផ្សារក៏នឹងពង្រីកវិធានការគ្រប់គ្រងចរាចរណ៍ផលិតផលបក្សីនៅឯវៀតណាមផងដែរ ដោយឡែកសម្រាប់អ្នកដែលមិនបានរាយការណ៍ករណីសង្ស័យថាមានជំងឺគ្រុនផ្ដាសាយបក្សីរីករាលដាលដល់ប្រទេសវៀតណាមនិងត្រូវប្រឈមមុខនឹងការដាក់ទណ្ឌកម្មតាមផ្លូវច្បាប់យ៉ាងធ្ងន់ធ្ងរព្រោះកាលពីថ្ងៃទី23ខែកុម្ភៈកន្លងទៅអាជ្ញាធរកម្ពុជាបានរាយការណ៍អំពីការស្លាប់របស់ក្មេងស្រីអាយុ11ឆ្នាំ ម្នាក់ដែលសារជំងឺ H5N1ហើយក៏បានចាប់ផ្ដើមធ្វើតេស្តអ្នកដែលពាក់ព័ន្ធជាមួយនាងចំនួន12អ្នកបន្ថែមហើយឪពុកម្ដាយរបស់នាងនិងកំពុងតែបង្ហាញរោគសញ្ញាក៏បានធ្វើតេស្តរកឃើញមេរោគនេះផងដែរចាសប្រិមិត្តព័ត៌មានមួយនេះក៏បានបញ្ចប់ប្រសិនបើប្រិមិត្តពេញចិត្តក៏សូមធ្វើការចុចឡាតនិងជួយ Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតខណៈនេះដែរនាងខ្ញុំក៏សូមអរគុណសូមគោរពលា